សួរបាទតោះថ្ងៃនេះខ្ញុំមកចែករំលែកអ្នកពីរបៀបបង្កើត Gmail ដោយសារមករយៈក្រោយនេះមានបងប្អូន comment សួរច្រើនពាក់ព័ន្ធនឹង Gmail បង្កើតថ្មីអត់បានអញ្ចឹងថ្ងៃនេះខ្ញុំមកប្រាប់ពីរបៀបបង្កើតទាំងទូរស័ព្ទទាំងកុំព្យូទ័រតែម្ដងថ្មីឲ្យបង្កើតបានខ្លះក៏បង្កើតបានហើយតាមទូរស័ព្ទក៏ប៉ុន្តែពីថ្ងៃក្រោយគឺវា error ខូចទៅវិញអញ្ចឹងតោះប៉ះកុំឲ្យខាត់ពេលបាទចូលទៅអនុវត្តតោះតបជាតបងយើងចូលទៅកាន់ប្រសើរជ្រោមមួយមកបាទបន្តមកចុចកន្លែងរូប profile account បន្តមកចុចកន្លែង add account នេះមកបាទកន្លែងនេះយើងចុច create account ហើយយកខាងលើដើម្បីប្រើប្រាស់ទៅខ្លួនបាទអញ្ចឹងកន្លែងនេះបំពេញឈ្មោះធម្មតាមកអញ្ចឹងឧទាហរណ៍ខ្ញុំដាក់ឈ្មោះបាទចាំតិចនេះឧទាហរណ៍ខ្ញុំដាក់ឈ្មោះប្រុសសាចុះចុះណាកន្លែងនេះគឺថ្ងៃខែឆ្នាំគឺអ្នកដាក់តាមធម្មតាមកកន្លែងនេះអ្នកអាចដាក់តាមអត្តញ្ញាណប័ណ្ណរបស់អ្នកក៏បានបើសិនតើអ្នកបង្កើតប្រើខ្លួនឯងបើសិនតើអ្នកបង្កើតឲ្យមិត្តភ័ក្តិឬក៏ឲ្យអ្នកផ្សេងចឹងស្រាប់អ្នកដាក់តើណាដាក់មិនក៏បានកាលនេះភេទសម្រាប់ខាងលើភេទស្រីកដាលនេះភេទប្រុសហើយចុចនិចទៀតកាលនេះយើងត្រូវដាក់Gmail ដែលយើងចង់បានបើសិនតា Gmail ដែលយើងវាយចូលនេះមានគេបង្កើតមុនហើយអញ្ចឹងគឺវាអត់អយទេយ៉ាងឧទាហរណ៍ខ្ញុំដាក់ប្រុសសាកប364ចេះចោះណាឧទាហរណ៍ខ្ញុំដាក់ចេះចោះបើសិនតើអត់មានគឺវានឹងបង្កើតបានណាអូខេបានហើយចឹងកន្លែងនេះគឺដាក់ពាក្យសម្ងាត់ពាក្យសម្ងាត់មានអក្សរមានលេខបាទដល់លើទាំងក្រុមនេះគឺដាក់ដូចគ្នាដដែលណាបាទមានអសមានលេខមានសញ្ញាលេខគ្នាមកថ្មីបាន8ខ្ទង់បើអ្នកចង់ចុចមើលចុចក្លែងធីចចឹងខ្ញុំអត់មើលទេខ្ញុំចុចនិចទៀតបាទក្លែងនេះគឺត្រូវបំពេញលេខទូរស័ព្ទបាទសម្រាប់លេខទូរស័ព្ទនេះក្នុងប្រទេសកម្ពុជាយើងគឺលេង support ហើយបាទដាក់បានទេជាមួយខ្ញុំឧទាហរណ៍ដាក់លេខ smart នេះឲ្យមើលមួយចុះគឺវានឹងមិនតមុខវានឹងតមុខមិនរួចទេបាទចឹងខ្ញុំដាក់លេខ smart មួយនេះចុច next នេះគឺវាក៏ហោមតែតែម្ដងចុះដើម្បីបង្កើតបានតើតអ្នកទិញលេខក្រៅប្រទេសមួយណាចឹងការទិញលេខក្រៅប្រទេសគឺគេមាន website លក់ណាបាទចុះខ្ញុំចូលទៅទិញនៅលើ website smsber.com នេះណានេះហើយចុចនេះមើលអក្សរម្ដងទៀតក៏បានដែរនេះហើយចុចឲ្យលើគេនេះហើយបាទនេះគឺចំណាំតាអ្នកគឺ logo SMS ខាងលើនេះណាបាទដោយសារតែខ្ញុំមាន account រួចហើយណាចុះដើម្បីទិញបានតើតើយើងដាក់លុយចូល account នេះទៀតណាចុះដោយសារខ្ញុំបង្កើតរួចហើយណាខ្ញុំធ្វើការទិញតែម្ដងគាត់តែចុច search អក្សរ G នេះវានឹងចាញ់ណា Google YouTube Gmail នេះ
ហើយចុចលើនេះហើយយើងសើចទៀតរោប្រទេសយើងទិញលេខទូរស័ព្ទនៅប្រទេសណាអញ្ចឹងខ្ញុំទិញនៅ United States ណាអញ្ចឹងវា UN នេះមកហើយវានៅបង្ហាញហើយចុចទិញកន្លែងនេះមកប៉ាននេះគឺវានឹងបង្ហាញលេខដែលយើងទិញមិញណាអញ្ចឹងយកលេខនេះមកបំពេញកន្លែងដែលយើងបង្កើតនេះមកបាទអញ្ចឹងលេខនេះគឺវាមានសពលភាពតែ5នាទីទេកាលណាតាអ្នកធ្វើមិនទាន់គឺវានឹង expire ចូលហើយណាវានឹងផុតកំណត់អញ្ចឹងខ្ញុំសូមបំពេញតាមនេះមកនេះបាត់កោ8ហើយចុច next បាទបន្ទាប់មកវានឹងផ្ញើលេខកូដទៅកាន់លេខទូរស័ព្ទដែលបំពេញមិញចឹងលេខកូដវានឹងលោតខាងក្រោមនេះណាខាងក្រោមកន្លែងពាក YouTube កន្លែងរូ YouTube នេះចាំបន្តិចទៅបាទបើសម្រាប់ការទិញលេខយើងទិញម្ដងគឺចំណាយលុយអស់ 0.32 ដុល្លារគឺ32សេនចុះនេះលេខកូដវាផ្ញើមកយើងយកមកបំពេញមកបាទនេះ95610កូដចឹងចុច next មកបាទកន្លែងនេះគឺ Add Email Recovery ចឹងខ្ញុំសូម skip សិនអូខេពេលនេះគឺយើងអាចបង្កើត Gmail ថ្មីបានហើយអូខេបាទនេះចុះខ្ញុំចុចកន្លែងនេះបាទនេះគឺជា Gmail ថ្មីដែលបង្កើតមិញចឹងចុចកន្លែងនេះមកចឹងដើម្បីកុំអោយមានបញ្ហាខូចចុចកន្លែង security នេះមកដើម្បីបំពេញ email recovery មួយកុំអោយវាខូចបាទអញ្ចឹងដើម្បីដាក់ email recovery បានយើងចុចខាងក្រោមនេះមកបាទបន្ទាប់មកយក email អ្នកប្រើយកមកដាក់ហើយចុច verify បន្ទាប់មកវានឹងផ្ញើលេខកូដ6ខ្ទង់ទៅកាន់អ៊ីមែលដែលអ្នកបានបំពេញនេះនេះគឺលេខកូដវាហើយបាទនេះ53ដោយសារទី Gmail នេះវានៅក្នុងទូរស័ព្ទខាងនេះណាបាទ53396អញ្ចឹងចុចបំពេញហើយអ្នកចុច verify កន្លែងនេះមកបាទតែប៉ុណ្ណេះគឺវាបានហើយណាអញ្ចឹង Gmail យើងគឺមានសវត្ថភាពខ្ពស់ហើយវាមិនងាយហានិភ័យខូចទៅវិញទេអញ្ចឹងសម្រាប់អ្នកចង់ add លេខទូរស័ព្ទបន្ថែមណាអញ្ចឹងឥឡូវនេះគឺវា add បន្ថែមអត់បានទេបើសិនតើអ្នកចង់ add អ្នកចុចកន្លែងនេះមកហើយបំពេញលេខទូរស័ព្ទមកណាអញ្ចឹងដោយសារតើអារយៈនេះវាបំពេញអត់បានចឹងខ្ញុំសូមបង្កើតនៅលើទូរស័ព្ទដៃវិញបាទសម្រាប់ទូរស័ព្ទនេះគឺ Vivo Y55A ណាបាទ version Android វាគឺទាបមែនទែន 6.0.1 ណាអូខេចុចបង្កើតធម្មតាមកបាទកាលនេះដាក់ឈ្មោះបាទឧទាហរណ៍ខ្ញុំដាក់ប្រុសខីជាចឹងណាប្រុសខី
បាក់បន្ទាប់មកហើយចាំបន្តិចបន្ទាប់មកចុចលិចមកបាក់ខ្លះនេះគឺដាក់ថ្ងៃខែឆ្នាំតាមធម្មតាដូចមិញទៅបាទចាំមើលតើវាទាលេខទូរស័ព្ទក่อนណាសម្រាប់ទូរស័ព្ទនេះវាសិនទៀតគឺវាអត់ទាលេខទូរស័ព្ទទេបាទចុចលិចទៀតមកការនេះគឺខ្ញុំយកស្រាប់តែម្ដងសម្រាប់វាអុយដើម្បីឲ្យលឿនចុចនិចទៀតមកបាទការនេះគឺដាក់ពាក្យសម្ងាត់ធម្មតាសម្រាប់ពាក្យសម្ងាត់នេះស្រាច់អ្នកដាក់ថ្មីបាន8ខ្ទង់ណាចឹងនេះគឺវាអត់ទៀមទាលេខទូរស័ព្ទទេណាបើកើតតោបានដោយជោគជ័យបាទនេះគឺអត់ទេទេចុចអក្សរនេះមកគឺវាកើតអ៊ីមែលរួចណាបង្កើតបានជោគជ័យណាចឹងការពៀកុំអោយវាខូចណាគឺយើងចូលកន្លែងអ៊ីមែលនេះចុចកន្លែង Gmail account នេះដើម្បី add email recovery បាទសម្រាប់ Gmail ដែលខ្ញុំបង្កើតអត់បានដាក់ email recovery នេះគឺកត់តែមួយថ្ងៃពីរថ្ងៃគឺវាខូចទៅវិញណាអញ្ចឹងខ្ញុំសូម add ចូលកន្លែង email recovery នេះបាទដូចកន្លែងលើកុំព្យូទ័រមិញបាទនេះចុចកន្លែងនេះមកឥឡូវនេះគឺ add លេខទូរស័ព្ទណាអាក្រមនេះគឺ add gmail gmail ផ្សេងដែលយើងប្រើប្រាស់រាល់ថ្ងៃហ្នឹងបាទកន្លែងនេះយើងត្រូវបំពេញលេខកូដ gmail ដែលបង្កើតមិញបាទលេខកូដដែលយើងបង្កើតមិញនោះដើម្បីផ្ទៀងទឹកថាយើងជាម្ចាស់ណាចុចលេងគូនេះមកបាទបន្ទាប់ពីបំពេញពាក្យសម្ងាត់ត្រូវអញ្ចឹងល្អយើងដាក់ email recovery ហើយអញ្ចឹងបន្ទាប់បំពេញ email recovery ហើយចុច verify ដូចមិញមកបន្ទាប់មកវានឹងផ្ញើលេខកូដ6ខ្ទង់ទៅកាន់ email នោះទៀតណាអញ្ចឹងយើងយកលេខកូដមកបំពេញមក370422ហើយចុច verify ណាអូចុចអត់តបាទចុចកលែងកោខាងក្រោមវិញណាបាទនេះចុចកលែងនេះចឹងខ្ញុំសុំមើលបាទបងមើលបន្តិចមកនេះបាទ email គឺបានដាក់ចូលហើយចឹងគឺនៅតែលេខទូរស័ព្ទខាងលើនេះទេដោយសារលេខទូរស័ព្ទវាអេតចូលអត់បានចុះខ្ញុំចូលទូរស័ព្ទ Realme មកដើមទៀតបាទ Realme នេះគឺវាអត់ទាលេខទូរស័ព្ទដូចគ្នានេះបង្កើតទៅគឺវាបានដោយមិនបានទាលេខទូរស័ព្ទទេចឹងករណីដែលបង្កើតបានអញ្ចឹងគឺវាហានិភ័យវានឹងខូចទៅវិញណាចឹងបើសិនតើអ្នកបង្កើតបានហើយអ្នកអាចadd email recovery ដូចខ្ញុំប្រាប់ពីខាងដើមមិញមកគឺវានឹងមិនងាយខូចវិញទេអញ្ចឹងបញ្ជាក់ណាទូរស័ព្ទដែលបង្កើតបាននេះគឺសុទ្ធតែខ្ញុំ reset រួចហើយសុទ្ធតែខ្ញុំឈូសគ្រឿងរួចហើយហ្នឹងបានបង្កើតបានអញ្ចឹងសម្រាប់ករណីដែលបង្កើតទូទល់កន្លែងលេខទូរស័ព្ទនេះអ្នកត្រូវតែចំណាយលុយទិញណាចំណាយលុយទិញលេខក្រៅប្រទេសមកចឹងខ្ញុំសូមធ្វើការទិញលេខមួយខ្សែទៀតដើម្បីបង្កើតលើទូរស័ព្ទមួយនេះបាទគេនេះជួយ search Gmail បើវាយតែ G មកវាចាញ់ហ่าបាទនេះ
ុចកន្លែង Google YouTube Gmail នេះមកហើយចុចកន្លែង Kale Rio នេះមួយទៀតបន្ទាប់មកវាយពាក្យថា UN បានបាទវាយតែ U អសយ U ហើយនៅអស N បានហើយវានឹងចាញ់ណា United States នេះគឺវាលោតខាងក្រោមនេះហើយអញ្ចឹងដើម្បីទិញបានអ្នកយើងចុចកន្លែងរូទៅនេះមកនេះគឺវានឹងបានលេខហើយណាអញ្ចឹងអ្នកក្រឹមតែយកលេខដែលទិញនេះមកបំពេញកន្លែងយើងបង្កើត Gmail នេះមកណាអញ្ចឹងបើសិនតែអ្នកទិញមុនបង្កើតអញ្ចឹងលេខនេះគឺវាមានសុពលភាពតែ5នាទីទេបើសិនតែអ្នកបង្កើតមិនទាន់គឺវានឹងចូលហើយណាព្រោះការទិញម្ដងវាអស់32សេនអញ្ចឹងបំពេញចុច Next មកនេះបន្ទាប់ពីចុចនេះហើយវានៅផ្ញើលេខកូដមកនេះនៅកន្លែងខាងក្រោមនេះយកបំពេញមកហើយចុចនេះទៀតបាទនេះសម្រាប់អ្នកបង្កើតទុកគាំងត្រឹមកន្លែងលេខទូរស័ព្ទណាអាចអនុវត្តតាមវិធីនេះទើបអាចបង្កើតបានណាអូខេវីដេអូនេះគឺខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងបាទបើសិនតើអ្នកមានចម្ងល់ត្រង់ចំណុចណាទៀតអ្នកអាច comment សួរខាងក្រោមវីដេអូបានណាបាទអរគុណច្រើនមកជម្រាបលា